បងប្អូនខ្ញុំមកនិយាយរឿង3ដែលខ្ញុំមកជួយចិត្តពាក់ព័ន្ធជាមួយនឹងការរស់នៅទីក្រុងភ្នំពេញហើយសង្ឃឹមថាបងប្អូនដែលគាត់រស់នៅទីក្រុងភ្នំពេញឬក៏រស់នៅណាក៏ដោយយើងមិននិយាយនេះមិនបានទេថាបងប្អូនខ្លះគ្រាន់តែយើងនិយាយរឿងដែលយើងមិនជួយចិត្តយើងគាត់ចាប់ដើមជេរយើងមកខ្លះថ្ងៃមុនខ្ញុំគ្រាន់តែពុះតែតើជាមួយនឹងតែតែគ្រាន់តែយកតែយួនយកមកពុះនោះគាត់ជេរខ្ញុំថាខ្ញុំនឹងយួនតែខ្ញុំនឹងអីទៅអញ្ចឹងទៅបងប្អូនពេលខ្លះយើងអត់អាចទទួលយកតែអ្វីដែលល្អចំពោះយើងទេពេលខ្លះយើងត្រូវយកអាគំនិតរិះគន់គំនិតអីទាំងផងហើយពេលមុននឹងជេរនឹងមើលផងថាខ្ញុំនេះជាណាគេបងប្អូនខ្លះមិនដែរស្គាល់ខ្ញុំទៅមិនឃើញរូបដែលខ្ញុំផុសមួយនឹងចាប់ដើមចូលមកហើយបងប្អូនខ្លះទៀតនិយាយថាមិនបានផ្សាយតែខ្មែរទៅទៅអញ្ចឹងទៅហើយខ្ញុំមិនដែរទៅខ្វល់រឿងផ្សាយស្អីណាហើយខ្ញុំមិនណាទៅល្បីល្បាញឯដល់ថ្នាក់អូខ្ញុំប្រម៉ូតផលិតផលណាផលិតផលនឹងល្បីឯណាតែខ្ញុំនិយាយនេះក្នុងនាមជាជនជាតិមួយក្នុងនាមជាប្រជាជនខ្មែរមួយខ្ញុំមិនមានសញ្ជាតិ2 3ណាបងប្អូនខ្ញុំនិយាយរឿង3ដែលខ្ញុំអត់ចូលចិត្តពាក់ព័ន្ធជាមួយនឹងទីក្រុងភ្នំពេញបងប្អូនខ្ញុំទៅគឺតាមពិតបងប្អូនខ្ញុំ2014ខ្ញុំរស់នៅទីក្រុងភ្នំពេញរយៈពេល1ឆ្នាំកាលនោះខ្ញុំរៀននៅសាលា Rule Royal University of Law and Economic ភូមិមិននិតិសាស្ត្រវិទ្យាសាស្ត្រសេដ្ឋកិច្ចចង់ផ្លេចឈ្មោះសាលាខ្លួនឯងខ្ញុំរស់នៅនឹងមួយឆ្នាំហើយខ្ញុំ feel fed up មែនទែនមានអារម្មណ៍ថាធុញទ្រាន់ជាមួយនឹងការរស់នៅទីក្រុងភ្នំពេញបងប្អូននឹងមិនអត់ពេលដែលខ្ញុំទៅទីក្រុងបាងកកទីក្រុងរបស់ប្រទេសថៃបងប្អូនពេលដែលស្ដាប់ហើយបងប្អូនខ្លះប្រកាសជាអាយនឹងមានចិត្តជេរខ្ញុំអីចឹងប៉ុន្តែយើងចង់កែលម្អយើងទាំងអស់គ្នាទីក្រុងភ្នំពេញចំណុចទី1ដែលខ្ញុំអត់ចូលចិត្តហ្មងគឺផ្លូវសម្រាប់មនុស្សដើរជាធម្មតាយើងទៅលេងយូរយូរម្ដងយើងអត់មានឯណាម៉ូតូឡាននេះជិះទេហើយយើងក៏មិនចង់ជិះម៉ូតូឡានទៅរហូតដែរពួកវាចំណាយលុយច្រើនប៉ុន្តែទីក្រុងភ្នំពេញយើងអត់មានផ្លូវសម្រាប់ដើរទេបងប្អូនអញ្ចឹងហើយពេលខ្លះយើងត្រូវផ្លូវខ្លះយើងត្រូវដើរជាមួយម៉ូតូជាមួយឡានទាំងដែលម៉ូតូឡានវិញបើសិនតែឃើញយើងដើរវិញទុកយើងដូចសម្រាមអញ្ចឹងបងប្អូនបើគៀបើកិនបើតំស្រួលមិនគេចនឹងបុកបាក់ដៃបាក់ជើងឬក៏មួយទៀតហ្នឹងគឺពេលដែលភ្លៀងពេលដែលអីចឹងមានទឹកដក់លើថ្នល់លើអីចឹងបើកទៅជាសាច់លើយើងពេញហ្នឹងតែទឹកសកេសកអស់លើអញ្ចឹងអាហ្នឹងជាចំណុចមួយដែលខុសពីប្រទេសថៃប្រទេសថៃគឺមានផ្លូវដើរផ្លូវស្រួលបួលហើយនៅពេលដែលយើងឆ្លងផ្លូវវិញយើងនៅទីក្រុងភ្នំពេញពិបាករកកន្លែងឆ្លងមែនទែនហើយឡានម៉ូតូជិះទៅដូចបញ្ញាប់ទៅណាចឹងចឹងហើយគាត់អត់ប្រញាប់បថយលបឿនអត់មានអីទេហើយពេលដែលបថយវិញអ្នកដែលបថយនៅមុខនឹងអាចត្រូវគេបុកពីក្រោយចឹងហើយគាត់ពិបាកដែរចឹងហើយពេលដែលទៅណាឧទាហរណ៍ដូចយើងត្រូវធ្វើដំណើរត្រឹមតែ 3-400 ម៉ែត្រចឹងចំចង់គឺត្រូវជិះផាសអែបហ្មងដោយសារតែអត់ហ៊ានដើរទេអត់ហ៊ានឆ្លងបើថាអ្នកដែលមិនធ្លាប់ចូលទីក្រុងហ្មងអត់ហ៊ានសោះហ្មងអញ្ចឹងបងប្អូនសាសម័យមកយើងជនជាតិខ្មែរយើងស្គាល់គ្នាយើងនិយាយភាសាគ្នាបានយើងមានអារម្មណ៍ថាអត់មានសុវត្ថិភាពផងចូលទៅរមជនបរទេសបងប្អូនគាត់មានអារម្មណ៍មិនដែរពេលដែលមករឿងទី2ដែលខ្ញុំអត់ចូលចិត្តគឺការអញ្ជើញសត្វនៅទីក្រុងភ្នំពេញអញ្ជើញសត្វហ្នឹងគឺសំដៅទៅលើសត្វឆ្កែបងប្អូនការអញ្ជើញសត្វឆ្កែប្រលែងពីវាលពីកាលអត់មានខ្វាយខ្វល់អីទេហើយជាធម្មតាទោះបីជាមិននេះក៏ដោយឆ្កែនឹងវាមិនឆ្លងផ្លូវឆ្លងទេប៉ុន្តែវានៅនឹងក្បែរផ្លូវដែលយើងដើរហ្នឹងអញ្ចឹងបើសិនជាយើងដើរឆ្កែព្រុសឆ្កែលាន់ទៅហឹងពេញហ្នឹងមកខ្ញុំក្រោកព្រឹកឡើងអញ្ចឹងខ្ញុំចង់ទៅទិញអីញ៉ាំអញ្ចឹងដើរទៅឆ្កែដេញខំហ្មងអញ្ចឹងមានអារម្មណ៍ថាដូចវាពិបាកដល់បើនៅទីក្រុងរបស់គេអត់ទេណាមកបងវាអត់សូវជួបបញ្ហាហ្នឹងឆ្កែដេញខំយប់ឡើងអីចឹងអត់ហ៊ានដើរទេខ្លាចលោឆ្កែខំនឹងឯងអានឹងការគ្រប់គ្រងសัตว์អីនឹងវាអត់បានល្អបងប្អូនអញ្ចឹងវាពិបាក
ហើយរឿងទី3ដែលខ្ញុំអត់ជួយចិត្តនេះគឺអ្នកផឹកអត់ស្ដាប់ធ្នាប់រឿងហ្នឹងក៏គួរតែកែលម្អដែរបងប្អូននៅប្រទេសគេគេផឹកគេអីដែរប៉ុន្តែគេផឹកគេមានស្ដាប់ធ្នាប់គេមានរបៀបរៀបរយគេផឹកមានពេលមានវេលារបស់គេប្រទេសយុបឡើងអីចឹងគេផឹកតែគេផឹកនៅផាប់ផឹកនៅអីចឹងទៅគេអង្គុយផឹកបែបធម្មតាចឹងទៅគេ enjoy the music អីចឹងទៅគេបានថាគេ relax ជាមួយនៅអ្វីដែលគេកំពុង stress អីចឹងគេអាចថាអង្គុយផឹកអីចឹងខុសពីភ្នំពេញបងប្អូនភ្នំពេញបងប្អូនដើរពេលយុបឬក៏ពេលខ្លះផឹកពេលព្រឹកហើយផឹកហើយមិនធ្វើឲ្យយើងមានអារម្មណ៍ល្អបងប្អូនគាត់ផឹកអញ្ចឹងគាត់ស្រែកគាត់អីហេហាជេចាចពេលហ្នឹងឥឡូវគាត់ថាក្មេងពៀលចរិតក្មេងពៀលហ្មងបងប្អូនផឹកទៅធ្វើឲ្យយើងមានអារម្មណ៍ថាអត់សុខស្រួលសោះអត់មានសុវត្ថិភាពសោះគាត់ចងេងចងាងក្អេងក្អាងហើយពេលយប់អីចឹងហ៊ានដើរទៅត្រឹមម៉ោង9ម៉ោង10អីហ្នឹងអាឆ្កែដេញខំផងអាមនុស្សផឹកប្រមឹកស្រានឹងពេញនឹងជិះម៉ូតូជាអីឆ្វេងឆ្វាចរបុកយើងពេញនឹងអញ្ចឹងវាធ្វើឲ្យយើងមានអារម្មណ៍ថារស់នៅក្នុងប្រទេសយើងនិយាយភាសាដូចគ្នាប៉ុន្តែមានអារម្មណ៍ថាយើងចូលទៅក្នុងទីក្រុងយើងពីជនបទទៅចូលទៅដល់ក្នុងទីក្រុងមានអារម្មណ៍ថាខ្លួនឯងដូចស្មៅមកដើមអញ្ចឹងសត្វអណ្ដែតហើរទៅលើដីនៅទីក្រុងវាអាចនឹងត្រូវបានគេកិនគេបុកគេអញ្ចឹងទៅឆ្កែដេញខំមនុស្សនឹងមានអារម្មណ៍ថាគាត់អត់ឲ្យតម្លៃយើងសោះហ្មងខ្លះទៀតធ្វើឲ្យយើងមានអារម្មណ៍ថាដូចអត់មានសុវត្ថិភាពបងប្អូនអាចសាកខ្លួនឯងបានពេលដែលចូលទៅដល់ទីក្រុងភ្នំពេញបងប្អូនសាកដើរម៉ោង10មិនតបជប់ទាំងដែលខ្ញុំធ្លាប់ទៅថៃទៅបាងកកខ្ញុំដើរម៉ោង2ដល់ម៉ោង1ក៏អត់មានបញ្ហាដែរបានន័យថាគេផឹកដែរប៉ុន្តែគេផឹករបៀបថ្លៃធ្នូយើងវិញមិនទាំងអស់ហ្នឹងបងប្អូនខ្ញុំនិយាយនេះនិយាយមួយចំនួនបងប្អូនខ្លះក៏គាត់ជាអាចនឹងបញ្ចេញមតិយោបល់ជេរខ្ញុំអីមិនដឹងប៉ុន្តែចំណាបងប្អូនត្រូវតាំងចិត្តឲ្យទូលាយហើយព្យាយាមមើលសង្កេតមើលគុំចាំតែគេទៅសើពេលខ្លះនៅពេលដែលគេចាំតែទៅសើអាចចំណុចមួយចំនួនហ្នឹងអាចចំណុចមួយចំនួនទៀតដែលយើងអត់ព្រមកែព្រមលម្អហ្នឹងវាពិបាកបងប្អូនហើយខ្ញុំជាជនជាតិខ្មែរខ្ញុំកើតលើទឹកដីខ្មែរផងនៅតែមានអារម្មណ៍ថាអត់មានសុវត្ថិភាពចូលទៅរំតែជនបរទេសមកលេងហើយបងប្អូនខ្លះគ្រាន់តែឃើញជនបរទេសនិយាយពាក្យបិចរឿងដែលមិនសូវល្អនេះចាប់ដើមជេរអញ្ចឹងស្អីគុណច្រើនបងប្អូន